nhung kê khơi đồng lại tê nực khơi nhung tai bê ai ca ru nung đôi nhung tay phơ mất nâng bánh hà nôm nén kịch ai ca bực xa các bài nung đôi nhung tơ tai ở đồng lại mấy cái bài ru menu đôi nhung chăm a rong sao đại kề trời cả nhung pe đại min kề cái bài niệm vô cái đây sờ lạnh nhung lạnh xa ហើយនេះជាសាប៊ូថ្នាំដុសធ្មេញនិងច្រាសដុសធ្មេញសាប៊ូកក់សក់សាប៊ូដុសខ្លួនសាប៊ូលុបមុខនិងរបស់គ្រប់យ៉ាងទាំងអស់ដែលមនុស្សស្រីត្រូវប្រើហាមលូកលន់សំបីតែសាប៊ូកក់សក់របស់ខ្ញុំតែនាងស្ដាប់បានទេនាងគិតចង់ទៅណាខ្ញុំទៅងូតទឹករឺមួយក៏ហាមមិនឲ្យខ្ញុំប្រើប្រាស់ទឹកនៅក្នុងបន្ទប់ទឹកនេះរឺមួយក៏ខ្ញុំត្រូវទៅងូតទឹកសមុទ្រអូខេអញ្ចឹងខ្ញុំទៅងូតទឹកសមុទ្រណែនាងឈួនមែនតែនហើយមិនមែនឈួតធម្មតាទេទឹកប្រើបានចូលទៅងូតទៅពិតជាលប់សតិមែនធុញខ្លាំងណាស ពេលណាទៅផុតកម្មផុតពៀននេះនៅសុកសុកហាត់អីក៏ត្រូវមកមានកម្មជាមួយស្រីម្នាក់នេះដរ៉េមីហ្វាសុលឡាស៊ីដូដរ៉េមីហ្វាសុលឡាស៊ីដូស្អីណឹងខ្ញុំខ្លាចភ្នែកលោកណាស់ក៏មកខ្ញុំអញ្ចឹងណែកុំគិតអីអស់ចាស់ពេកណាខ្ញុំមើលនាងព្រោះតែខ្ញុំសប្បាយចិត្តដែលនាងដោះក្អែខ្ញុំចេញពីខ្លួននឹងណានាងនេះគិតទៅដល់ឋានប្រច័ណ្ឌណាហើយនឹងអូអញ្ចឹងទេខ្ញុំស្មានថាលោកមកមកខ្ញុំបែបព្រានារីដូចជាតួប្រុសនៅក្នុងទូរទស្សន៍ដែលខ្ញុំមើលមុននេះគេមកមកតួស្រីដូចជាលោកមកមកខ្ញុំមុននេះអញ្ចឹងហើយចុងក្រោយគេក៏ដាក់មកថាបតួស្រីអឹមប៉ុន្តែខ្ញុំប្រាប់ណាខ្ញុំមិនឲ្យលោកថាបទេណាអូយនារីលក់សាំងក្លិនសាំងមិនទាន់បាត់ពីខ្លួនទេនរណាគឺទៅចាប់អារម្មណ៍ថាបនាងនោះចាំមើលណាឯកនាងជួយចិត្តរបស់គេម្លេះរបស់គេស្រួលពាក់អញ្ចឹងហី
អោះខ្ញុំភ្លេចមួយទៀតខ្ញុំត្រូវទៅសម្អាតបន្ទប់ទឹកកុំឲ្យលោកម៉ាល់មកខ្ញុំថាជាមនុស្សខ្ជិលចាំមកភ្លេចណាឈិចាំអីបានខ្លាំងណាស់ប្រាប់មកថានាងឈ្មោះអីរ៉ូសខ្ញុំឈ្មោះរ៉ូសហើយខ្ញុំថារ៉ូតីខ្ញុំចូលចិត្តឈ្មោះនេះនឹងចាំបានឡើងវិញហើយមែនទេចាំអីទេចាំថាផ្ទះណីណាបងប្អូនប្រមាណអ្នកហើយស្រុកណីណាអត់ដឹងទេដឹងតែខ្ញុំគឺជារ៉ូសអើរ៉ូសក៏រ៉ូសទៅអញ្ចឹងអូកុំទៅតាមខ្ញុំណានៅផ្ទះឲ្យបានល្អបើចង់ទៅដាលីគឺអាចទៅលេងនៅឆ្នេរសមុទ្របានហាមធ្វើឲ្យផ្ទះរញ៉េរញ៉ៃទៀតខ្ញុំមិនចង់ត្រឡប់មកវិញធ្វើជាអ្នកបម្រើរបស់នាងទេកេតនៈបាត់ហើយអុយហេតុអីមិននៅក្រៅខ្នងខ្ញុំអ្នកណានៅក្រៅខ្នងអ្នកណាឲ្យប្រកាសទៅមកគ្នាតាមដានខ្ញុំអ្នកណាថាខ្ញុំតាមដានលោកខ្ញុំអត់ផ្សុកគឺខ្ញុំមកតាមលោកនឹងណាខ្ញុំប្រាប់ហើយមិនទេថាបើអត់ផ្សុកអាចទៅដើរលេងនៅមាត់ឆ្នេរបានតែឆ្នេរធ្វើអីទៅខ្ញុំខ្លាចលង់ទៅនាងនេះរឿងច្រើនមែនអញ្ចឹងទៅណាក៏ទៅទៅឲ្យទៅបាត់ពីមុខខ្ញុំនេះខ្ញុំមកធ្វើការណានាងចង់ធ្វើស្អីនឹងអើធ្វើការអីធ្វើការសប្បាយទេមកធ្វើការណាមិនមែនមលុនតាក់ទេវាគ្មានអីត្រូវសប្បាយទេតែគេថាបើធ្វើឲ្យដៃខ្លួនឯងស្រឡាញ់ប្រកាសជាសប្បាយមែនទេខ្ញុំចង់ធ្វើការដៃខ្ញុំពិតជាអស់ការអស់ធ្មត់ជាមួយនាងហើយនាងឆាប់ទៅវិញទៅហេតុអីក៏លោកកាច់ដាក់ខ្ញុំម្លេះហើយចង់ឲ្យខ្ញុំធ្វើបែបណាដាក់នាងគឺនិយាយល្អល្អបន្តិចទេបើខ្ញុំនិយាយល្អជាងនេះណាខ្ញុំអាចនឹងឈួតក៏ថាបានហេតុអីគ្រាន់តែនិយាយពាក្យថាល្អឈួតបែរអញ្ចឹងគេឈួតពេញមកពិភពលោកហើយថាម៉េចនឹងអោះគ្មានអីទេខ្ញុំសុំធ្វើការដែរណាហើយនារីរ៉ូអាយចាំឈ្មោះខ្ញុំបានដែរហ៎ខ្ញុំតែបតែប្រាប់បានម្ដងសោះលោកក៏ចាំលោកនេះពិតជាមនុស្សដែលមានការចងចាំល្អមែនខ្ញុំមិនមែនជាមនុស្សមានការចងចាំខ្សោយដូចជានាងទេខ្ញុំប្រាប់ម្ដងទៀតឆាប់ត្រឡប់ទៅវិញទៅស្ដាប់បានទេអើយដេញទៀតហើយបានតែក៏ទៅមនុស្សគ្មានមនោសញ្ចេតនាពិតជាពិបាកនិយាយគ្នាមែនស្អីនឹងអ្នកណាថាខ្ញុំគ្មានមនោសញ្ចេតនាខ្ញុំមានសង្សារហើយណាមានសង្សារមិនប្រកាសថាមានមនោសញ្ចេតនាជាមួយគ្នាទេដេញឲ្យទៅវិញនៅតែរអ៊ូទៀតតែខ្ញុំក៏ធន់មកលោកដូចតែគ្នានឹងអូខេចាត់ចែងតាមនឹងជន់ណាតែ
កផ្លែឈើផ្អែមត្រជាគឺត្រជាដល់បេះដូងផ្អែមដល់ដួងចិត្តសូមចេញពិសារដល់អារម្មណ៍ស្រស់ថ្លាមានអ្វីបំរើមិនល្អសូមជួយផ្ដល់ជាយោបល់ណាចា៎នាងខ្ញុំរីករាយជានិច្ចក្នុងការទទួលយកមតិរិះគន់ក្នុងនៃស្ថាបនាអូយជាបុគ្គលិកដែលគួរឲ្យស្រឡាញ់និងរួសរាយខ្លាំងណាស់នេះចា៎នេះជាធម្មជាតិរបស់ខ្ញុំម៉ែបង្កើតមកប្រាប់ថាខ្ញុំគឺជាសាយតាំងពីកើតមកតែម្ដងក្មេងផ្សេងកាត់មកចំតែម៉ែប្រាប់ខ្ញុំថាកាត់មកខ្ញុំចេះសែកស្អីគេបាត់បងសតិបើជាចាំថាកាត់មកម៉ែប្រាប់ថាចេះសែកនាងពិតច្រឡប់សតិមែនហើយហើយចាំនាងទៅធ្វើស្អីនឹងហើយណាឲ្យនាងស្លៀកពាក់បែបនេះហើយមកលើកទឹកផ្លែឈើឲ្យភៀវទៀតមកធ្វើការយូរហើយណីចាតែតែមកធ្វើការថ្ងៃដំបូងអូអញ្ចឹងបន្តិចទៀតខ្លាចជាអ្នកគ្រប់គ្រងហើយអូហេតុអីទៅខ្ញុំមិនចង់ខ្លាចជាអ្នកគ្រប់គ្រងទេខ្ញុំចង់ខ្លាចជាអ្នកបម្រើនៅទីនេះបែបនេះគឺមានឱកាសទំនាក់ទំនងផ្ទាល់ជាមួយភ្ញៀវបានច្រើនគឺសប្បាយរីករាយអូកាន់តែនិយាយកាន់តែគួរឲ្យចូលចិត្តខ្លាំងណាស់សុំថតរូបជាមួយមកប៉ោបានទេកំរោបានជួបនៅរត់តុកដែលគួរឲ្យស្រឡាញ់បែបនេះណាអូចាដាក់ក្តីរីករាយមកចាអរគុណខ្ញុំទៅធ្វើការបន្តទៀតហើយចង់ទៅណាត្រឡប់ទៅវិញយើងមានរឿងច្រើនទៅនិយាយគ្នាទៀតហើយខ្ញុំចង់ធ្វើការខ្ញុំជាអ្នកគ្រប់គ្រងនៅទីនេះខ្ញុំប្រាប់ឲ្យនាងចាក់ចេញពីទីនេះទៅជាមួយខ្ញុំអូព្រះអើយសួយធំហើយខ្ញុំអើយខ្ញុំប្រាប់នាងឲ្យមិនទីប្រាប់ឲ្យនាងត្រឡប់មកទីនេះវិញបើនាងអត់សុខណាស់ខ្ញុំឲ្យនាងទៅដាស់លេងនៅឆ្នេរសមុទ្រហេតុអីក៏នាងយកខោអាវជាអ្នករត់តុងមកពាក់អញ្ចឹងហើយចេះដឹងស្អីទៅលើកទឹកផ្លែឈើឲ្យភៀវនឹងហើយអ្នកណាទទួលនាងឲ្យធ្វើការតាំងពីពេលណាអូយឡើងនិយាយដូចរ៉ាប់អញ្ចឹងខ្ញុំគ្មានឱកាសតជាមួយលោកទេឲ្យខ្ញុំបកស្រាយយ៉ាងម៉េចទៅបើខ្ញុំប្រាប់លោកត្រង់ត្រង់ថាខ្ញុំចង់ធ្វើការនោះហើយលោកនៅតែមិនព្រមនៅតែដេញខ្ញុំមកវិញទៀតលោកធ្វើមិនអាចហាមឃាត់ចំណងចំណោះចិត្តខ្ញុំបានទេនេះគេហៅថាមហិច្ឆតានឹងការតស៊ូស្អីគេនាងមហិច្ឆតានឹងការតស៊ូស្អីចង់ធ្វើជាអ្នករត់តុកអញ្ចឹងហ៎អ្នករត់តុកវាយ៉ាងម៉េចទេអំបញ្មិញខ្ញុំនិយាយជាមួយភ្ញៀវសប្បាយខ្លាំងណាស់ភ្ញៀវក៏ចោះចិត្តខ្ញុំទៀតផងមានខាញ់ទេគេសុំខ្ញុំ selfie ណាគ្រាន់តែចង់មានការងារធ្វើក៏ខោដែរហេតុអីក៏មនុស្សលោកនេះចាំតែចាប់កំហុសគេអញ្ចឹងហេតុអីក៏មិនព្រមផ្ដល់ឱកាសឲ្យគេផងខ្ញុំផ្ដល់ឱកាសឲ្យមនុស្សគ្រប់គ្នាតែមិនមែននាងទេហេតុអីខ្ញុំកាត់មកមានសញ្ញាជាស្ត្រីជាមួយនៅលោកមែនទេបើខ្ញុំជាស្ត្រីនឹងនាងណានាងកុំស្មានថានាងអាចឈរនៅទីនេះបានខ្ញុំនឹងយកចបជីកមកជីកនាងចេញពីទីនេះភ្លាមអូយស្ដាប់មើលចាស់ពាក្យបែបនេះគ្មានភាពជាសភាពបរោះសម្បីតែបន្តិចខ្ញុំគឺជាសភាពបរោះពេញទីបានសភាពបរោះមែនគួរតែទន់ភ្លន់ដាក់ខ្ញុំខ្ញុំអាចទន់ភ្លន់ដាក់មនុស្សស្រីរាប់កោតលានអ្នកក្នុងចំណោមមនុស្ស7កោតលានអ្នកនៅលើពិភពលោកប៉ុន្តែមិនជានាងហ៊ីហេតុអីព្រោះខ្ញុំគ្មានហេតុផលអីដែលត្រូវទន់ភ្លន់ដាក់នាងគ្រាន់តែទន់ភ្លន់ចាំបាច់មានហេតុផលដែរហើយគ្រាន់តែគេចង់ធ្វើការនឹងចាំបាច់មានហេតុផលឲ្យលោកដូចគ្នាហើយបើលោកមិនទទួលខ្ញុំធ្វើការទេលោកក៏និយាយតាមស្រួលមកអលែងចេះចឹងណាខ្ញុំធ្វើការមិនយកប្រាក់ខែទេ
ខ្ញុំនិយាយហើយខ្ញុំគ្រាន់តែចង់បានការងារធ្វើមួយតែប៉ុណ្ណោះស្ដាប់ខ្ញុំណាការដែលខ្ញុំឲ្យនាងនៅទីនេះក៏ព្រោះតែខ្ញុំមិនដឹងថាសាច់ញាតិរបស់នាងនៅទីណាតែបើសិនជានាងនៅតែរំខាននឹងអុកលុកខ្ញុំរញ៉េរញ៉ៃបែបនេះខ្ញុំនឹងដេញនាងឲ្យចាក់ចេញពីទីនេះភ្លាមពីព្រោះយើងទាំងពីរនាក់មិនត្រូវជាអ្វីនឹងគ្នាទេមិនជាប់សាច់ឈាមសូម្បីតែបន្តិចដូច្នេះគ្មានហេតុផលដែលនាងនៅទីនេះហើយធ្វើឲ្យខ្ញុំមានភាពស្មុគស្មាញបានទេឬបើនាងតាំងចិត្តរំខានខ្ញុំនាងអាចចាក់ចេញពីផ្ទះរបស់ខ្ញុំពេលនេះបានមែនហើយយើងមិនត្រូវជាអ្វីនឹងគ្នាទេអញ្ចឹងហើយលោកចង់ចេះចង់ដេញខ្ញុំចង់ធ្វើអីមកលើខ្ញុំក៏បានដែរខ្ញុំសុំទោសអូនសំឡាញ់បងជួបបងច្បល់ខ្លាំងណាស់មួយរយៈនេះបងមានអារម្មណ៍ថាខ្លួនឯងលែងជាខ្លួនឯងទៀតហើយអូនដឹងទេតាំងពីអូនចាកចេញពីជីវិតបងទៅបងមិនធ្លាប់ប្រាថ្នាថានឹងយកមនុស្សស្រីណាចូលមកក្នុងជីវិតបងទៀតទេតែហេតុអីទៅបងស្រាប់តែបានជួបមនុស្សម្នាក់ដែលមានអាយុដូចជាតែបងបែរជាជ្រុលស្រឡាញ់គេបងស្រឡាញ់គេពិតមែនជាអារម្មណ៍ស្រឡាញ់ដែលរស់ឡើងម្ដងទៀតតែពេលនេះគេស្រាប់តែចាក់ចេញពីបងចាក់ចេញដោយយកបេះដូងរបស់បងទៅជាមួយបងនឹកគេស្ទើរឈួតទៅហើយអូនសំឡាញ់តើឲ្យបងធ្វើយ៉ាងណាទៅបងជាមនុស្សបែបណាទៅមនុស្សស្រីដែលខ្លួនឯងស្រឡាញ់រត់ចោលកូនប្រុសសំណប់ចិត្តក៏មិនព្រមនៅក្បែរតើជាអ្វីទៅបងគ្មានអ្នកណាម្នាក់ដែលយល់ចិត្តហើយនៅក្បែរទាល់តែសោះបងមានអារម្មណ៍ថាបងច្បងច្បល់ខ្លាំងណាស់បងមិនដឹងថានឹងត្រូវនិយាយអ្វីធ្វើអ្វីឲ្យល្អទេនៅពេលនេះបងគ្មានមនុស្សត្រូវនិយាយជាមួយទេមានតែអូនប៉ុណ្ណោះមានតែអូនទ្រាំស្ដាប់រឿងរបស់បងលើងគេទៅបាត់ហើយភូមិមិនគេបាយជាមិនព្រមនៅជាមួយនឹងបងជីវិតចុងក្រោយរបស់បងសល់តែភាពឯកាទេតាមែនទេស
្រែកជ្រឹងនឹងដឹងថាសម្លេងខ្លួនអញដូចស្អីទេហេតុអីខំស្រែកយ៉ាងនេះມັນសំខាន់ថាសម្លេងដូចជាអីទេតែសំខាន់គឺចង់ច្រៀងមនុស្សចឹងគឺត្រូវធ្វើអ្វីដែលខ្លួនឯងចង់បើរវល់តែខ្វល់ពីអារម្មណ៍អ្នកដទៃធ្វើមិនឲ្យមានក្តីសុខទេជីវិតនោះនិយាយបានពីរੂស្ដាប់ណាស់នោះហេតុអីក៏ច្រៀងមិនពីរੂដូចនិយាយអញ្ចឹងរ៉េមីហ្វាសូឡាស៊ីដាដរ៉េមីហ្វាសូឡាស៊ីដាបើចង់មានសេចក្តីសុខឲ្យមិនខ្វល់ពីអារម្មណ៍អ្នកដទៃក៏គួរតែយល់ផងហើយអាចសេចក្តីសុខដែលខ្លួនឯងប្រាថ្នានេះវាប៉ះពាល់ស្អីខ្លះដល់អ្នកដទៃមានដឹងទេថាសម្លេងរបស់នាងវាជះចូលក្នុងទឹកចិត្តរបស់ខ្ញុំវាបញ្ជូនដល់ខួរក្បាលហើយវាប៉ះពាល់ដល់បេះដូងរបស់ខ្ញុំខ្ញុំតើតែបានដឹងនេះឯងនៅពេលដែលលោកប្រាប់ខ្ញុំអរគុណហើយណាដែលបានផ្ដល់ព័ត៌មានឲ្យខ្ញុំដឹងតែសេចក្តីសុខរបស់ខ្ញុំវាកើនឡើងកាន់តែខ្ពស់ហើយនៅពេលដែលដឹងថាលោកនេះក្តៅក្រហាយដោយសារតែសម្លេងច្រៀងរបស់ខ្ញុំអញ្ចឹងខ្ញុំសូមច្រៀងមកបាត់ពីបាត់ទៀតចឹងណានៅពេលដែលខ្ញុំកំពុងតែងូតទឹកខ្ញុំដូចជាទ្រាំនឹងនាងលែងបានហើយទ្រាំមិនបានទេយកសម្លេងញុកទៅជាទៅនាងជឿទេថាខ្ញុំទម្លុះទ្វារបន្ទប់ទឹកចូលទៅកុំណាវាជាទ្វារបន្ទប់ទឹករបស់លោកកុំបំផ្លាញទ្រព្យសម្បត្តិរបស់ខ្លួនឯងណាខ្ញុំទ្រាំនឹងនាងលែងបានហើយអ្នកណាគេឈួនមកគ្នានឹងរបូតកន្សែងឲ្យគេមើលអញ្ចឹងខ្ញុំថាលោកផ្កាប់មកឥឡូវនេះស្លៀបពាក់ខោសិនទៅចាំនិយាយគ្នាហើយមនុស្សរកចិត្តក៏មកបង្ហាញកាយវិការតេកទៀងខ្ញុំណានាងគ្មានភាពតេកទៀងសម្រាប់ខ្ញុំទេបើព្រមនឹងសង្សាររបស់ខ្ញុំនេះកាគេស្អាតជាងនាងឆ្ងាញ់ណាទៅឆាប់ទៅដេកកន្លែងនាងវិញទៅខ្ញុំព្យាយាមគេងឲ្យឆ្ងាយពីនាងហើយកុំចូលមកជិតខ្ញុំទៀតណាអ្នកណាថាអ្នកណាថាខ្ញុំនេះចង់អោតទៀងស្អីលោកទេខ្ញុំដឹងថាខ្ញុំនេះវាមិនស្អាតតែខ្ញុំក៏មិនបាននិយាយថាខ្លួនឯងនឹងស្អាតដែរគឺមុននេះមកពីខ្ញុំខ្លាចតែខ្ញុំរត់មករកលោកនឹងនេះតែពេលនេះខ្ញុំលែងខ្លាចហើយខ្ញុំត្រឡប់ទៅគេងវិញក៏បានដែរI
អ្នកណាគេខលមកនេះគេកំពុងតែងាត់បើមានសុជីវធម៌គួរតែជួយលើកមែនទេអឡូអឡូនីកាអត់មានទេបងនៅម្នាក់ឯងតាមិនមានចឹងម៉េចអាឡូមុននេះគឺជាសម្លេងមនុស្សស្រីបងកំពុងតែក្បត់ខ្ញុំមានតាក់តងជាមួយស្រីផ្សេងមែនទេកុំច្រឡោតផ្ដេសផ្ដាសទាំងព្រឹងបងប្រាប់ហើយថាគ្មានទេប្រហែលជាឆ្លងប្រព័ន្ធហើយមើលទៅព្រមមួយរយៈនេះទូរស័ព្ទឧស្សាហ៍ឆ្លងប្រព័ន្ធណាស់បងក៏មានហេតុផលជាមួយខ្ញុំដែរកុំឲ្យខ្ញុំដឹងឲ្យសោះថាបងក្បត់ចិត្តខ្ញុំបងមិនក្បត់អូនទៅណាកើតទេនៅលើលោកនេះស្រីដែលស្អាតជាងគេគឺអូនអូខេហានីបងរៀបចំខ្លួនទៅធ្វើការ I love you bye bye បងឃើញទេឃើញអត់ឃើញថាខ្លួនអញបានធ្វើអីអត់ថៃនឹងខ្ញុំឃើញទូរស័ព្ទរកខ្ញុំខ្លាចវាដាច់ទៅវិញខ្ញុំជួយលើកចំនួនអាការជួយរបស់យើងនឹងវាធ្វើឲ្យគេមានបញ្ហាឃើញទេសង្សាររបស់ខ្ញុំគេយល់ថាខ្ញុំនេះមានស្រីប្រាប់គេទៅថាខ្ញុំនេះជាមនុស្សឡាប់សតិដែលនៅបន្ទប់ជាមួយតែប៉ុណ្ណោះកុំសង្ឃឹមខ្ញុំមិនអនុញ្ញាតដឹងថានាងនៅបន្ទប់ជាមួយខ្ញុំទេនាងដឹងទេខ្ញុំមិនដឹងថានាងជាមនុស្សស្រីដែលមកពីណាហើយខ្ញុំនេះក៏រឹតតែមិនយល់ថាហេតុអីខ្ញុំត្រូវទទួលខុសត្រូវក្នុងការមើលថែនាងនោះហើយខ្ញុំត្រូវរងចាំដល់នាងមានការចងចាំខ្ញុំកាន់តែគិតកាន់តែច្បុកច្បល់យ៉ាងម៉េចមិនដឹងទេធម្មតានាងជាមនុស្សដែលមិនងាយប៉ះពាល់អារម្មណ៍ទេហើយចេះរឿងរូបកាយតបាទៀតលឹងនេះគ្រាន់តែនិយាយប្រមាណមាត់សោះហាត់អីក៏ចាំបាច់ងលេងទឹកមុខអីបែបនេះខ្ញុំមិនបានងហើយក៏មិនបានលេងទឹកមុខដែរតែបើគិតទៅគឺវាអញ្ចឹងមែនមិនដឹងថាខ្លួនឯងមកពីណាហើយហាត់អីក៏នៅរំខានលោកហើយធ្វើឲ្យលោកឆ្លោះគ្នាជាមួយនឹងមនុស្សដែលលោកស្រឡាញ់ទៀតមិនអីទេឆ្លោះគ្នាខ្លាំងទើបស្នេហាវិមាននេះមានអារម្មណ៍ថានឹកអ្នកណាម្នាក់ហើយក៏មានអារម្មណ៍ថាដូចជាធ្លាប់មានអ្នកណាគេស្រឡាញ់ខ្ញុំខ្លាំងដែរតែខ្ញុំមិនចាំអីសោះតែនៅពេលដែលលោកលោកនិយាយពាក្យស្នេហាមេដឹករបស់ខ្ញុំស្រាប់តែធ្វើការចំណាយខ្ញុំខឹងខ្លួនឯងណាស់ហេតុអីក៏មិនចាំអីទាំងអស់អញ្ចឹងខ្ញុំមានអីចង់បង្ហាញនាងតោះត្រឡប់ទៅវិញមើលរូបនេះទៅតើអ្នកឃើញអីទេនាងនេះគឺជាខ្ញុំមែនទេត្រូវហើយបើមិនមែននាងតើនរណាទៅនេះហេតុអីក៏ខ្ញុំចាប់ចិត្តម្ល៉េះនេះហើយជាហេតុផលដែលខ្ញុំមិនទាន់ហ៊ានយកនាងទៅណានឹងណាសូមបិទទៅចុះខ្សែរស់សាច់ញាតិនាងក៏ខ្ញុំមិនហ៊ានធ្វើផងគឺព្រោះដោយសារសភាពដែលខ្ញុំឃើញនាងថ្ងៃទី1វាយ៉ាប់បែបហ្នឹងមើលបន្តិចទៅហើយរនឹងបន្តិចទៅក្រែងលោនឹកឃើញអ្វីម្យ៉ាងនឹកមិនឃើញទេហើយពិតជាពិបាកហើយតាមសភាពរូបថតនឹងមើលទៅដូចជានាងនេះមកពីណាមានរឿងជាមួយអ្នកណាហើយរត់គេចពីកន្លែងណាមកអញ្ចឹងជាស្អីទៅណោមិនក៏ខ្ញុំនឹកអីមិនឃើញសោះអញ្ចឹងហើយខ្ញុំក៏មិននឹងធ្វើបែបណាដែរនេះកំពុងតែនិយាយគ្នាមែនទេអញ្ចឹងខ្ញុំអត់រំខានទេរំខានស្អីទៅក្រែងខ្ញុំទូរស័ព្ទហៅឯងមកមែនទេ
អូគឺខ្ញុំមិនស្រួលខ្លួនទើបខ្ញុំទូរស័ព្ទហៅគេមកឲ្យគេពិនិត្យសុខភាពឲ្យតាមម្ល៉េះទេខ្ញុំមានការចង់និយាយជាមួយឯងតោះតោះចេញទៅនិយាយគ្នាខាងក្រៅទៅក្រាញ់ឯងទូរស័ព្ទប្រាប់ខ្ញុំថាឲ្យមកពិនិត្យសុខភាពឲ្យគេហើយមិនក៏ឯងប្រាប់ថាឲ្យខ្ញុំមកពិនិត្យសុខភាពឯងវិញឯងឈឺអីហ៎ហើយខ្ញុំមិនបានឈឺអីទេគឺខ្ញុំមិនហ៊ានឲ្យឯងទៅពិនិត្យសុខភាពឲ្យគេនឹងណាខ្ញុំបដូរចិត្តវិញហើយគេកើតអីហ៎មិនក៏នៅសុខសុខបដូរចិនគឺខ្ញុំខ្លាចគេមានអារម្មណ៍ប៉ះពាល់ផ្លូវចិនហើយគេយ៉ាងម៉េចទៅហើយមានធ្វើទុកអីទេគេគ្មានអីទេគេមានសុខភាពល្អណាស់ហើយគេនិយាយច្រើនជាងមុនទៀតផងនិយាយច្រើនឡើងហត់ទៅហើយតែបញ្ហាត្រង់ថាតែខ្ញុំគួរធ្វើយ៉ាងម៉េចជាមួយនាងចិត្តដល់ថ្ងៃកំណើតរបស់លោកប៉ាហើយខ្ញុំត្រូវរៀបចំកម្មវិធីសប្រាយលោកប៉ាតែពេលនេះនាងនៅមិនទាន់ដឹងថាខ្លួនឯងជាណាខ្ញុំក៏មិនទាន់អាចបញ្ជូននាងទៅណាបានអញ្ចឹងខ្ញុំមានអារម្មណ៍ថាមិនស្លាសោះគឺមិនស្លាចិត្តខ្លាចតែលោកប៉ាមកឃើញនាងហើយលោកប៉ាយល់ថាខ្ញុំនេះជាកូនប្រុសមិនបានការតាក់ទងស្រីម្ដងមួយម្ដងពីររញ៉េរញ៉ៃក្នុងពេលតែមួយហើយលោកប៉ាខ្ញុំនេះជាមនុស្សដែលសុភាពបរិសុទ្ធណាស់គាត់ប្រកាសជាស្ដីឲ្យខ្ញុំបើមិនអញ្ចឹងទេអាចនឹងកាត់ការខ្ញុំចោលកថាបានតែឯងគិតដល់ណាហ្នឹងអ្វីដែលខ្ញុំត្រូវគិតតើគួរធ្វើបែបណាចំពោះមនុស្សស្រីម្នាក់នោះតើខ្ញុំគួរទៅបន្តឲ្យនាងស្នាក់នៅជាមួយខ្ញុំបែបនេះយ៉ាងម៉េចនឹងកើតទៅអូបន្លាយពេលវេលាដល់ពេលណាទៀតតើខ្ញុំត្រូវរង់ចាំដល់ថ្ងៃណាចាំដល់ពេលណាទើបគេចាំថាខ្លួនគេជាណានោះហៅថាម៉េចបាទបាទខ្ញុំនៅទៅឥឡូវនេះបាទបាទបាទថ្ងៃនេះគឺនៅពេលមានអ្នកជំងឺជាបន្ទាន់ខ្ញុំត្រូវទៅសន្ហាហើយបើសិនជាឯងមានការអីចាំបាញ់បើមានអីចង់ពិភាក្សាគ្នាចាំទូរស័ព្ទរត់ចោះខ្ញុំទៅសន្ហាណាឯងនេះមកក៏លឿនទៅក៏លឿនឯងនេះហើយបត់កៅអីទៅណានឹងចាញ់ទៅទីនេះទៅណាទៅរកសាច់ញាតិហើយស្រុកណីណាជារឿងរបស់ខ្ញុំឆ្លៃបានដល់របៀបណាដៃប្រអណ្ដែងខ្ញុំសម្រេចចិត្តហើយថាខ្ញុំឈប់រំខានលោកហើយខ្ញុំមិនដឹងថាសាច់ញាតិខ្ញុំនៅឯណាទេតែខ្ញុំនៅតែបន្តនៅទីនេះហើយមិនតាមរកខ្ញុំក៏នៅតែមិនដឹងហើយអាចពេញមួយជីវិតរបស់ខ្ញុំខ្ញុំគ្មានឱកាសស្គាល់ខ្លួនឯងក៏ថាបានដែរខ្ញុំចាក់ចេញពីទីនេះខ្ញុំអាចនឹងមានឱកាសជួបឬមិនជួបវាគួរតែជាការផ្សងព្រេងប្រសាជាងនៅកន្លែងដែលមិនមាននរណាម្នាក់បានជួបជាងហើយជាងក៏គ្មានឱកាសបានជួបអ្នកដទៃដែរនិយាយស្អីផ្លែផ្លែមនុស្សដូចខ្ញុំវាចម្លែកចឹងអីម្នាក់ទេបើនាងចង់ទៅក៏ទៅចុះអរគុណលោកអរគុណដែលផ្ដល់ឱកាសឲ្យខ្ញុំនៅជាមួយមរយៈកន្លងមកបើមានពេលបបិបិលនោះជានិស័យចឹងបានជប់គ្នាម្ដងទៀតគំទៅអីមិនស្គាល់ខ្លួនឯងថាជាណាតើរកសាច់ញាតិឃើញដល់របៀបណាទៅខ្ញុំមិនត្រូវជាអីជាមួយលោកទេលែងដៃខ្ញុំចាំបាច់ត្រូវជាស្អីនឹងគ្នាទើបនៅទីនេះបានមិនទីនៅជាមួយគ្នាប្រហែលថ្ងៃហើយក៏ដូចជាមនុស្សស្និទ្ធស្នាលនឹងគ្នាទៅហើយខ្ញុំមិននឹងដាច់ចិត្តឲ្យនាងទៅមានបញ្ហានៅខាងក្រៅទៅត្រូវចាំណាឃើញរូបថតដែលខ្ញុំបង្ហាញនាងឲ្យមែនទេបានមើលឃើញហើយសភាពដែលខ្ញុំជួបនាងគឺបញ្ជាក់ថានាងកំពុងរត់គេចពីគ្រោះថ្នាក់មក
បើចេញទៅបែបនេះមិនប្រកាសថាជួបសាច់ញាតិឬសត្រូវទេយើងជ្រុលជាស្គាល់គ្នាទៅហើយខ្ញុំក៏មិនអាចបើកភ្នែកមើលនាងមានបញ្ហាបានដែរស្គាល់គ្នាហើយក៏អាចធ្វើជាអ្នកមិនស្គាល់គ្នាបានដែរឆាប់លែងដៃខ្ញុំទៅខ្ញុំមិនលែងដរាបណានាងមិនទាន់ចាំថាខ្លួនឯងជាអ្នកណាមិនទាន់ស្គាល់ខ្លួនឯងខ្ញុំមិនអនុញ្ញាតឲ្យនាងចេញពីកន្លែងនេះទេជីវិតនាងខ្ញុំគឺជាអ្នកជួយសង្គ្រោះដូច្នេះនាងត្រូវស្ដាប់ខ្ញុំណែលោកបងភូមិវិញបងភូមិវិញអ្នកណាគេនឹងគឺសង្សាររបស់លោកនឹងហីអូខ្ញុំដឹងហើយតែខ្ញុំសួរនាងទាំងវល់ណានាងយល់ទេធ្វើយ៉ាងម៉េចល្អទៅចូលអីអូនមកស្ងាត់ស្ងាត់បែបនេះបងព្យាបាលណាតោះយើងដើរទៅនិយាយគ្នាលេងនៅមាត់ឆ្នេរទៅអត់ទេក្តាំងអូនចង់ចូលទៅខាងក្នុងខាងក្នុងគ្មានអីឡងទីពួកយើងទៅមាត់ឆ្នេរវិញទៅទៅវាមានបរិយាកាសល្អជាងបងតោះតោះអូនជាគូក្បាលដូចនោះ